អ្នកនាងសុគន្ធនីសាជោគជ័យអាជីពសម្ដែងខ្សែភាពយន្តជាងចម្រៀងក្រោយការប្តីមួយរយៈកន្លងមកនេះមហាជនជាច្រើនបានសង្កេតឃើញថាអ្នកនាងសុគន្ធនីសាហាក់បីដូចជាមិនសូវលេចធ្លោក្នុងអាជីពចម្រៀងតតែសោះប៉ុន្តែបែរជាផ្ដោតទៅលើអាជីពសម្ដែងខ្សែភាពយន្តនិងមុខរបរនៅខាងក្រៅសិល្បៈប៉ុន្តែយ៉ាងណាអ្នកនាងសុគន្ធនីសាមិនផ្ដោតលើអាជីពចម្រៀងតែមួយផ្នែកនោះទេព្រោះពេលនេះនាងបានងាកទៅថតខ្សែភាពយន្តក្តោបតំណែងជាតួឯកជាបន្តបន្ទាប់ដូចជារឿងសិសិរដូវក្នុងបេះដូងរឿងរាជនីភូមិគ្រឹះនិងរឿងព្រះវេស្សន្តរជាដកចំណែកឯអាជីវកម្មក្រៅសិល្បៈវិញអ្នកនាងសុគន្ធនីសាមានហាងដល់ទៅ3មានដូចជាហាងកាហ្វេហាងគុយទាវខ្ចប់និងហាងមីឆឹងជាដើមដោយឡែកស្វាមីរបស់តារាចម្រៀងរូបនេះលោកចៅសម្បត្តិហៅសម្បាវិញគឺជានាយកផ្នែកប្រតិបត្តិនៅក្នុងក្រុមហ៊ុន Manulife ហេតុនេះហើយបើទោះបីជាអ្នកនាងសុគន្ធនីសាលែងច្រៀងក៏មិនប្រឈមមុខនឹងវិបត្តិសេដ្ឋកិច្ចដែរប៉ុន្តែអ្នកនាងសុគន្ធនីសាប្រាប់ថានាងបានតស៊ូជាមួយនឹងអាជីពចម្រៀងជាង10ឆ្នាំមកហើយអញ្ចឹងនឹងនៅតែបន្តអាជីពមួយនេះរហូតទាល់តែលែងមានអ្នកគ្រប់គ្រងតែម្ដងមានការលើកឡើងថាភាពស្ងប់ស្ងាត់របស់អ្នកនាងសុគន្ធនីសានៅពេលនេះក៏ដោយសារចំណែកមួយដែលហង្សមាសបានដកតំណែងរបស់នាងពីគ្រូបង្វឹក The Voice Kid Cambodia រដូវកាលទី2ដែរព្រោះរហូតមកដល់ពេលនេះលោកថៅកែហង្សមាសអុកញ៉ាអឹងឆាញ់ងួននៅតែមិនទាន់ប្រគល់តំណែងថ្មីឲ្យនាងវិញនោះទេហើយបែរជាមើលរំលងនាងទៅវិញគណៈកម្មការនៅក្នុងកម្មវិធី Effector Cambodia ដាក់សុកសៃឡាលីនហើយគណៈកម្មការថ្មី Cambodia Idol Junior ដាក់អ្នកនាងសុកស្រីនាងជាដើមគឺធ្វើឲ្យគេឈ្មោះរបស់នីសាកាន់តែពិបាកស្ដារឡើងវិញថែមទៀតតើពេលនេះអ្នកនាងសុគន្ធនីសាប្រឈមមុខនឹងភាពស្ងប់ស្ងាត់ប៉ុន្តែកន្លងមកនីសាធ្លាប់និយាយថានាងមិនត្រូវបានហង្សមាសដកចេញពីតំណែងនោះទេគឺរូបនាងផ្ទាល់ជាអ្នកសុំឈប់ដោយខ្លួនឯងតែម្ដងដោយគ្មានពេលវេលាគ្រប់គ្រាន់សម្រាប់ឲ្យគេអ្នកនាងសុគន្ធនីសាទទួលស្គាល់ថាការដកខ្លួនចេញពីគ្រូបង្វឹកកម្មវិធី The Voice Kid Cambodia នោះគឺពិតជាធ្វើឲ្យប៉ះពាល់ដល់នាងខ្លះៗមែនព្រោះអ្នកខ្លះគេអាចនិយាយថានាងធ្វើមិនកើតទើបឈប់ជាប្រិមត្តទស្សនិកជនមួយរយៈពេលចុងក្រោយនេះគឺអ្នកនាងសុគន្ធនីសាគាត់ផ្ដោតទៅលើការថតខ្សែភាពយន្តវិញដោយវិស័យចម្រៀងគឺនៅតែមានដដែលក៏ប៉ុន្តែมันខ្លាំងក្លាដោយកាលពីពេលមុនប៉ុន្តែបើសម្រាប់ខ្សែភាពយន្តវិញគឺជាគាត់ទទួលញឹកក្នុងតំណែងជាតួឯកដល់ទៅ3រឿងផងដែរចាមានការលើកឡើងថាអ្នកនាងសុគន្ធនីសាបើទោះបីជាគាត់មិនច្រៀងរាំសម្ដែងក៏គាត់អាចមានលុយចាយគ្រប់គ្រាន់ដែរដោយសារតែស្វាមីរបស់គាត់ចាគឺជានាយកចាប្រតិបត្តិនៅក្នុងក្រុមហ៊ុនដ៏ធំមួយនិងជាអនិកជនខ្មែរនៅអាមេរិកផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា